ជំរាបសួរអ្នកទាំងអស់គ្នាសួស្តីខ្ញុំឈ្មោះវជ្ជនីហើយខ្ញុំគឺជា Digital Marketing នៅក្នុង Body បើនិយាយទៅនៅក្នុងគ្រួសារ Body ពេលដែលខ្ញុំចូលមកខ្ញុំមានអារម្មណ៍ដូចជាកូនពៅដោយសារតែខ្ញុំក្មេងជាងគេអត់ស្អាតជាងគេខ្ញុំចង់ទៅដើរលេងនៅសៀមរាបគឺកន្លែងដើមគឺកន្លែងអត់សូវមានមនុស្សច្រើនកន្លែងដែលអត់មានមនុស្សគឺកន្លែងដែល chill សម្រាប់ខ្ញុំមួយមិនថាកន្លែងណាក៏ដោយបងកាមេរ៉ាថាផ្កាយីហូបតែដឹងផ្កាហ្នឹងមកមកទេអញ្ចឹងខ្ញុំស្រេចតាមគាត់ហើយខ្ញុំចង់ខាច់ផ្កាយីហូបឈប់កតាអាកាមេរ៉ាមែនតែដាក់រូបផ្កាយីហូបឲ្យបងប្អូនពីងត្រឡប់ថែតមុខខ្ញុំមានតា2 3 2ផលិតផលដែលខ្ញុំចូលចិត្តជាងគេគឺWhite Lotus lotion ដោយសារតែវាមានក្លិនក្រអូបប៉ុន្តែរបស់ខ្ញុំប្រើរាល់ថ្ងៃគឺ body butter។ ខ្មែរយើងក្រុមខ្ញុំចូលចិត្តជាងគេគឺSmall World Small Band ហើយនិង Lasima ខ្ញុំចូលចិត្តពួកគាត់ចូលចិត្តទាំងអស់ឲ្យតែម្ហូបខ្មែរតែតែជើងតុកជើងទូរបស់ដែលញ៉ាំអត់បានខ្ញុំចូលចិត្តរដូវត្រជាក់និយាយទៅចូលចិត្តត្រជាក់តែអត់ចូលចិត្តមានភ្លៀងទេដោយសារចូលចិត្តកន្លែងត្រជាក់ត្រជាក់ហ្នឹងហើយខ្ញុំស្រឡាញ់ការងាររបស់ខ្ញុំដោយសារតែទី1វាស្រួលអត់សូវ stress ទី2មានក្រុមការងារដែលជួយចាំ support ច្រើនហើយជាពិសេសគឺ manager ខ្ញុំស្អាតហើយចិត្តល្អកុំកាត់គាត់អ្នកដែលតែងខ្ញុំយកជាគំរូគឺខ្ញុំមើលនៅមនុស្សជុំវិញខ្លួនពួកគាត់ inspire ខ្ញុំរាល់ថ្ងៃហ្មងមិនថាជាណាគេក៏ដោយគឺដល់ពេលដែលខ្ញុំអាចរៀនសូត្រពីពួកគាត់បានគឺខ្ញុំរៀនសូត្រអ្នកដែលចង់ឲ្យសភាបន្តហ្នឹងគឺថា boss of the office បងថងខ្វៅ។